Putin has ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បាននិយាយនៅអង្គការសហប្រជាជាតិថារុស្ស៊ីគួរតែត្រូវបានបង្ខំឲ្យចូលរួមនៅក្នុងដំណោះស្រាយសន្តិភាពហើយលោកបានបដិញ្ញាថានឹងមិនចរចាលើលក្ខខណ្ឌរបស់ទីក្រុងមូស្គូដើម្បីបញ្ចប់សង្គ្រាមនោះទេអំឡុងសម័យប្រជុំពិសេសរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិលោក Zelensky ក៏បានចូលរួមជាមួយអាមេរិកនៅក្នុងការដាក់សម្ពាធទៅលើអ៊ីរ៉ង់និងកូរ៉េខាងជើងជុំវិញការចោទប្រកាន់ថាប្រទេសទាំងពីរបានគាំទ្រផ្នែកយោធាដល់រុស្ស៊ីលោក Zelensky បាននិយាយថាការបញ្ចប់ការឈ្លានពានរបស់រុស្ស៊ីដែលមានរយៈពេល2ឆ្នាំមកនេះត្រូវតែផ្អែកទៅលើធម្មនុញ្ញអង្គការសហប្រជាជាតិដែលកំណត់អធិបតេយ្យភាពដោយរដ្ឋជាសមាជិកលោក Zelensky បន្តថាថ្ងៃណាមួយនៅក្នុងសាលនេះសង្គ្រាមរបស់រុស្ស៊ីប្រឆាំងទៅនឹងអ៊ុយក្រែននឹងបញ្ចប់រឿងនេះនឹងកាត់ឡើងមិនមែនដោយសារតែនរណាម្នាក់ធន់ទ្រាំនឹងសង្គ្រាមមិនមែនដោយសារតែនរណាម្នាក់បានជួញដូរអ្វីមួយជាមួយពូទីននោះទេសង្គ្រាមរបស់រុស្ស៊ីប្រឆាំងទៅនឹងអ៊ុយក្រែននឹងបញ្ចប់ដោយសារតែធម្មនុញ្ញអង្គការសហប្រជាជាតិនិងដំណាក់កាលលោក Zelensky បានសន្យាជាថ្មីម្ដងទៀតថានឹងមានកិច្ចប្រជុំកំពូលសន្តិភាពលើកទី2ហើយបញ្ជាក់ថាគាត់កំពុងអញ្ជើញទាំងប្រទេសចិននិងឥណ្ឌាដែលជាមហាអំណាចសំខាន់សំខាន់ដែលបានបដិសេធមិនព្រមចូលរួមនៅក្នុងការដាក់ទណ្ឌកម្មរបស់លោកខាងលិចលើរុស្ស៊ីឲ្យចូលរួមផងដែរ